បាទសូមស្វាគមន៍ប្រិយមិត្តអរគ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះនៅពេលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះមានចំណងជើងថាសម្បកក្រូចខ្វិចជាអាហារសម្រន់និងឱសថបុរាណដ៏មានប្រជាប្រិយរបស់ចិនមុននឹងចេញទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពេជ្រជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះសម្បកក្រូចខ្វិចគេឃើញដាក់លក់ច្រើននៅទីក្រុងដុងកូនខេត្តខ្វាងតុងភាគខាងត្បូងប្រទេសចិនបើតាមសារព័ត៌មានរបស់ចិនបានចេញផ្សាយនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2019សម្បកក្រូចខ្វិចដែលភាសាចិនគេហៅថាចិនពេជ្រត្រូវបានគេហាលឲ្យស្ងួតប្រើគ្រឿងលំអមហូបចិនជាអាហារសម្រន់និងឱសថបុរាណផងដែរដោយទុកកាន់តែយូរគុណភាពកាន់តែខ្ពស់ការប្រើប្រាស់សម្បកក្រូចខ្វិចនៅក្នុងឱសថបុរាណចិនមានប្រភពចេញពីរាជវង្សសុងដែលមានរយៈពេល700ឆ្នាំមកហើយសម្បកក្រូចខ្វិចមានប្រិយភាពខ្ពស់តាមរយៈរាជវង្សមិញនិងឈិញលោកឈិញយូគីវិជ្ជបណ្ឌិតដ៏ល្បីល្បាញម្នាក់1667-1746បានអះអាងថាសម្បកក្រូចខ្វិចជាគ្រឿងផ្សំមួយក្នុងឱសថបុរាណចិនរហូតដល់ទៅមានការនាំចេញទៅកាន់បរទេសដោយឈ្មោះកណ្ដាលនៅក្នុងខេត្តខ្វាងតុងមានមុខជំនាញនាំឱសថបុរាណសម្បកក្រូចខ្វិចនេះបានធ្វើឲ្យប្រជាកសិករនៅស៊ីនហួយក្នុងខេត្តខ្វាងតុងមានជីវភាពទូធាហើយសម្បកក្រូចខ្វិចក៏បានពង្រីកជាសង្វាក់ផលិតផលសង្វាក់ផលិតកម្មកែច្នៃជាចំណីអាហារទោះយ៉ាងណាចំនួនសម្បកក្រូចខ្វិចនេះមានការធ្លាក់ចុះចាប់តាំងពីឆ្នាំ1990រហូតដល់ចុងឆ្នាំ2002យ៉ាងណាក្តីសម្រាប់បរទេសវិញមានដូចប្រទេសម៉ាឡេស៊ីសហបុរីអូស្ត្រាលីនិងសហរដ្ឋអាមេរិកជាដើមកាលពីកំឡុងឆ្នាំ2018បានធ្វើការត្រួតពិនិត្យយ៉ាងហោចណាស់ចំនួន2ទៅ3ដងនិងរកឃើញថាសំណាក់សម្បកក្រូចខ្វិចស្ងួតដែលចិនយកមកធ្វើជាអាហារសម្រន់និងឱសថបុរាណមានកម្រិតជាតិដាច់ពុលដល់ទៅ8ដងបាទតទៅជាមួយនឹងបាទសម្បកក្រូចខ្វិចបាទនៅប្រទេសចិនដែលគេយកមកធ្វើជាអាហារសម្រន់នោះដែលមានការល្បីល្បាញយ៉ាងខ្លាំងបាទដែលនាំចេញទៅក្រៅប្រទេសបាទដែលមានដូចជាបាទសហរដ្ឋអាមេរិកសហបុរីអូស្ត្រាលីផងដែរបាទតើគាត់ប្រើប្រាស់នៅក្នុងស្រុកបាទនៅក្នុងប្រទេសចិនហើយបាននាំទៅបរលោកនៅបរទេសទៀតដែលរបស់នេះធ្វើឲ្យជីវភាពបានប្រជាពលរដ្ឋចិនមានលក្ខណៈទូទាមួយកម្រិតផងដែរបាទ
ជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូម